បាទនេះប្រភេទថ្មដែលមានសាច់ត្បូងនៅខាងក្នុងបាទថ្មសបកកាវយើងមើលទៅកដាញ់កដាញ់រាងចឹងទេដល់ពេលវាមានបែរជាមានសបកក្នុងនោះមកស្តុបក្នុងហ្នឹងគឺមានអឺដុះត្បូងគ្រីស្តាល់ពណ៌ខ្មៅបានរឹងខ្មៅហ្នឹងហើយចាំងនេះយើងថតពេលសើមលាងទឹកបើសិនជាស្ងួតវិញថតទៅឃើញចាំងពលឺភ្លិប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 ចាំងកន្លែងចំណុចខាងក្នុងកម្ៅហ្នឹងបាទនេះរាងចេះរាងបាទរាងចេះរាងស្អាតទៀតណាបាទរាងហើយរាងបាទកន្លែងនេះផតបាទផតផែជាមានជាប់អីកន្លែងហ្នឹងផតបាទលបើកមកទៅក៏រាងទៅជារាងបែបហ្នឹងបាទយើងដាក់តាំងកន្លែងជានាងផ្ទះយកហុងស៊ុយបាទមានភាពតេទៀងនៅលៀបនៅយុះស្រីមង្គលបាទប្រភេទត្បូងថ្មតំណាងឲ្យភាពរុងរឿង